ចាអ្នកបើកបររថយន្តបានបើកមកបុកម៉ូតូបណ្ដាលឲ្យពីរអ្នកប្តីប្រពន្ធរងរបួសធ្ងន់ធ្ងរដូចគ្នាខណៈបើកបញ្ច្រាសទិសចាកាលពីវេលាម៉ោង 17:30 នាទីនៅថ្ងៃទី31ខែកក្កដាឆ្នាំ2018នៅលើកំណត់ផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ86និងអសុំទោស96និង97មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តមួយគ្រឿងម៉ាក Hyundai ពណ៌សពាក់ស្លាកលេខកណ្ដាល 2B9828 បើកបរមកពីទិសខាងលិចទៅទិសខាងកើតអ្នកបើកបរមិនស្គាល់ឈ្មោះក្រោយកើតហេតុបានចុះរត់គេចខ្លួនបាត់បើកមកដល់ចំណុចកើតហេតុខាងលើនេះបានបុកជាមួយម៉ូតូមួយគ្រឿងម៉ាក Honda Summer X ពណ៌ក្រហមលាយសពាក់ស្លាកលេខកំពង់ស្ពឺ 1H8209 បើកបរមកពីទិសខាងកើតទៅទិសខាងលិចបញ្ច្រាស់ទិសគ្នាហើយបើកមកដល់ចំណុចកើតហេតុខាងលើបានបុកម៉ូតូពេញទំហឹងបណ្ដាលឲ្យអ្នកជិះម៉ូតូរងរបួសធ្ងន់ធ្ងរទាំងពីរអ្នកប្តីប្រពន្ធដែលមានឈ្មោះថាច្រឹងសុភ័ក្រភេទប្រុសអាយុ33ឆ្នាំរស់នៅភូមិស្រស់ឃុំត្រៃត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនិងឈ្មោះយ័នលីនដាភេទស្រីអាយុ29ឆ្នាំជាប្រពន្ធរងរបួសធ្ងន់ធ្ងរដូចគ្នាត្រូវបានរថយន្តសង្គ្រោះអង្គភាពប្រឆាំងភេរវកម្មដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យនៅភ្នំពេញចំណែកវត្ថុតាងរថយន្តបង្កហេតុនិងម៉ូតូជនរងគ្រោះត្រូវសមត្ថកិច្ចប្រមូលយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកភ្នំស្រួចចាត់តាមនីតិវិធី